RFI, la radio du monde. ការប្រយុទ្ធតទៅនឹងសភាវៈអាក្រក់នៅក្នុងអសរសិល្ប៍ខ្មែរមានយ៉ាងហោចណាស់ក៏3ក្របខណ្ឌដែរគឺក្របខណ្ឌនៃយធិប្រម៉ាញ់សាសនាក្របខណ្ឌនៃយធិពុទ្ធសាសនានិងក្របខណ្ឌនៃទំនាស់រវាងទស្សនៈសម័យថ្មីនិងទស្សនៈបុរាណនៅក្នុងរឿងរាមកេរ្តិ៍ដែលបានត្រេកចាត់ទុកថាជារឿងដែលបានទទួលឥទ្ធិពលពីយធិប្រម៉ាញ់សាសនាសភាវៈល្អមានពពួកទេវៈជាអ្នកតំណាងដោយជាព្រះនារីជាដើមដែលជារូបភាពមួយនៃព្រះវិស្ណុដែលបានទៅឧបដឹកចេញពីព្រះឥសូរនៅក្នុងទេវកថាព្រហ្មញ្ញសាសនាគេឃើញមានទេវៈជាច្រើនទៀតដូចជាព្រះសិវៈព្រះព្រហ្មព្រះហរិហរៈព្រមទាំងទេវៈមួយចំនួនទៀតមានជាអាទព្រះឥន្ទព្រះគណេសព្រះស្កន្ទៈព្រះអគ្នីព្រះសូរិយៈព្រះសោមៈជាដើមខាងសភាវៈអាក្រក់មានក្រុងរៀបឬទូសមុខព្រមទាំងយៈជាច្រើនទៀតដែលមាននៅក្នុងរឿងរាមកេរ្តិ៍នៅក្នុងការប្រយុទ្ធតតាំងនឹងគ្នារវាងពពួកទេវៈនិងពពួកយក្សានៅក្នុងរឿងរាមកេរ្តិ៍គេសង្កេតឃើញថាអ្នកដែលតាំងខ្លួនថាតំណាងសភាវៈល្អក៏ប្រើរបៀបថោកទាបដូចអ្នកកាន់សភាវៈអាក្រក់ដែរជាហេតុធ្វើឲ្យយើងចោទសួរថាតើអ្នកកាន់សភាវៈល្អអាចយកឈ្នះទៅលើសភាវៈអាក្រក់ដោយប្រើធម៌របស់សភាវៈអាក្រក់ជាកំហិតឬក៏យ៉ាងណាចំពោះបញ្ហានេះគេតែងតែយល់ថាដែលហៅថាឈ្នះគឺឈ្នះទៅតាមការប្រកាន់ធម៌នីមួយៗរបស់ខ្លួនផ្ទាល់គឺយកធម៌ល្អទៅផ្ចាញ់ទៅបង្ក្រាបធម៌អាក្រក់តែនេះមិនមែនជាករណីនៃរឿងរាមកេរ្តិ៍ទេនៅក្នុងន័យនេះគេពិបាកនឹងចាត់ទុកថារឿងរាមកេរ្តិ៍ជារឿងការប្រយុទ្ធរវាងសភាវៈល្អនិងសភាវៈអាក្រក់តែជារឿងនយោបាយមួយដែលពុំអាចប្រកែកបានដែលទាំងសងខាងប្រើកលបិចថោកទាបទាំងអស់គ្នាដើម្បីយកឈ្នះនៅក្នុងរឿងរបែងដែលបានត្រូវដកស្រង់ចេញពីគម្ពីរបញ្ញាជាដកឬទស្សជាដកគេសង្កេតឃើញថាភាគច្រើននៃតួអង្គបានយកឈ្នះទៅលើសត្រូវដោយប្រើធម៌របស់ព្រះពុទ្ធលើកលែងចេញតែរឿងខ្លះដូចជារឿងភូកូកូម៉ាជាដើមដែលតួអង្គព្រះពុទ្ធសត្វមួយអង្គដែរប៉ុន្តែដែលមានអិរិយាបថក៏នឹងខ្លះខុសពីធម៌ពុទ្ធនិយមដូចជាការគំរាមកំហែងដល់គាមភុជ្ជៈនិងប្របាទព្រហ្មទត្តឲ្យបដូរអិរិយាបថជាដើមនៅពេលដែលព្រះអង្គវើត្រឡប់មកបុរីពីរាណសីវិញនៅពេលនោះឯងភូកូកូម៉ាបាញ់ធ្នូសឬយ៉ាងសន្ធាប់បណ្ដាលឲ្យគីមភុជ្ជៈនិងព្រះបាទព្រហ្មទត្តភ័យស្លន់ស្លោធ្លាក់ពីលើខ្នងសេះហើយខ្សែជីវិតតែម្ដងបើយោងទៅតាមលទ្ធិពុទ្ធនិយមគេត្រូវយកឈ្នះដោយសន្តិវិធីដោយប្រកាន់ខន្តីជនិតទោះត្រូវបាត់បង់អ្វីក៏ដោយព្រោះទាំងមនុស្សលោកធម្មតាទាំងពពួកទេវៈមិនអាចគេចពីភាពបឋុជនកើតចាស់ឈឺស្លាប់បានឡើយគឺមានន័យថាព្រះអាទិទេពក៏ស្លាប់ដូចតែគ្នានៅទីបំផុតប
នៅក្នុងប្រលោមយុគសម័យទំនើបដែលចាប់ផ្ដើមមានមកតាំងពីឆ្នាំ1936ការប្រយុទ្ធរវាងសភាវៈល្អនិងសភាវៈអាក្រក់ច្រើនចេញមកពីទំនាស់រវាងការប្រកាន់វណ្ណៈឬរបៀបពិចារណាតាមបែបបុរាណអ្នកក្រដែលប្រកាន់អកប្បកិរិយាត្រឹមត្រូវច្រើនតែយកឈ្នះបានទៅលើអ្នកមានអំណាចទ្រព្យសម្បត្តិដែលប្រកាន់ឋានៈហើយប្រព្រឹត្តអំពើមិនគួរគប្បីរឿងកូឡាប៉ៃលិនរបស់លោកញុកខែមព្រមទាំងរឿងផ្សេងៗទៀតជាសក្ខីកម្មមួយដែលបញ្ជាក់ថាធម៌ល្អអាចយកឈ្នះទៅលើធម៌អាក្រក់មតិខ្លះយល់ថាគឺជាឥទ្ធិពលនៃលទ្ធិប្រជាធិបតេយ្យនិងលទ្ធិមនុស្សធម៌និយមមកពីអឺរ៉ុបទំនាស់នេះមានរហូតមកទល់នឹងសប្តាហ៍ថ្ងៃនេះដែលគេត្រូវប្រឈមមុខនឹងទំនាស់ដ៏ស្រួចស្រាវមួយទៀតគឺទំនាស់រវាងអ្នកស្រត់ខ្សោយនិងក្រិតក្រមនៃការអភិវឌ្ឍសេដ្ឋកិច្ចតាមបែបបទសេរីនិយមសម័យទំនើបគេនៅពុំទាន់ដឹងនៅឡើយទេថាតើធរណាអាចយកឈ្នះទៅលើធរណាប៉ុន្តែអ្វីដែលគេឃើញមានជារឿយៗគឺការកើនឡើងនៃអំពើហិង្សានៅគ្រប់ទីកន្លែងដែលអាចបញ្ជាក់ថាគឺជាវិបត្តិមួយដ៏ធំគួរឲ្យព្រួយបារម្ភ។